យាយពីបន្ទុកធនស៊ីហុងបាន3បន្ទុកទុកមួយឡែកឯមួយឡែកទៀតនោះគឺស៊ីហុងជួបជាមួយនឹងខ្លាចាស់បាទមកពីប្រទេសថៃហ្វាហ្វៃបាទស៊ីហុងមើលទៅកំពោះកពោប៉ិនគ្នាគ្រាន់តែបាត់ពិសោធន៍ជាង100ដងបាទគឺបានបញ្ជាក់ឲ្យឃើញថាអ្នកប្រដាល់រូបនេះស្ទើរតែឆ្អិននៅលើសំភារបាទជាង100ដងអ្នកទៅមួយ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 ពីធនស៊ីហុងរិចរិចតាត់ក្រោមកវិញបាទហ្វាហ្វៃផ្អៀងខ្លួនតាមដំណើរធាក់តបថយតាមដំណើរអូបោះមួយជើងបាទបាត់ជើងអរនីបាទលងើយហ្វាហ្វៃខ្ទាតទឹកចាយឡោះបាទជាអ្វីដែលទុនស៊ីហុងបានបង្ហាញបាទរបៀបឆ្មក់មួយមួយតែដិតខ្លាំងតាត់ក្រោមតាត់ក្រោមសងអ្នកវិញម្ដងពីស៊ីហុងវ៉ាហ្វៃលើកនេះបិទខំមានប្រយ័ត្នប្រយែងជាងមុនបន្តិចស៊ីហុងលើកឆ្វេងផងលើកស្ដាំផងធាក់ស្ដាំមួយវ៉ាហ្វៃថយធាក់ឆ្វេងថែមវ៉ាហ្វៃឥឡូវនេះគឺប្រយ័ត្នខាងលើក្រៃលោថាបោះមកបាតជើងមកអូយគប់មកកែងមួយរបស់វ៉ាហ្វៃយ៉ាតប់យល់យល់ឆ្វេងទឹកជើងក្រោមទឹកទៅក្រោយខ្លួនឯងបាទស៊ីហុងក៏ប្រាប់ថាប៉ះត្រឡោកបន្តិចបាទលោកបងតែមិនអីទេតាមធាក់មកជើងចូលមកទៀតពីរដងហើយដែលជើងរបស់ធុនស៊ីហុងបាទទៅទះមុខរបស់ហ្វាហ្វៃរលឆ្វេងតែហ្វាហ្វៃនៅមុំហ្វាហ្វៃនៅមុំទាត់ក្រោមពីស៊ីហុងហ្វាហ្វៃបាទសុំតិចសុំដកដង្ហើមបន្តិចបាទអាយ៉ាកដាប់រដ្ឋាឲ្យប្រឹងឡើងណាបាទអាយ៉ាបោះល្អមែនទេមកយកជើងបាត់ជើងផាត់ទៅលើផ្ទៃមួយល្អមែនទេកាប់ក្រោមពីហ្វាហ្វៃកាប់លើវិញម្ដងបាត់បារាជាប់ចងទៅវិញមួយជើងបាត់ជាប់រៀងខ្លួនបាត់ជាប់ម្ដងទៀតជិលោទៅម៉ាត់មកទុកឆ្វេងកាប់ជើងស្ដាំវិញអាយ៉ាបាទកាប់លើស្រុតខ្លួនឯងអូកូតងើបមកវិញភ្លាមភ្លាមចាប់ជើងបានហើយតលាក់ទៅវិញគៀងដល់ជ្រុងគៀងអបៃផ្ទះឆ្វេងក្រោមពីស៊ីហុងត្រិចលើកាប់ជើងក្រោមវិញពីហ្វាហ្វៃអ្នកទៅចាប់ជើងបលៃចេញវិញទប់ឆ្វេងអូយឲ្យតែបក់នេះបក់ស្អាតបោះជួងហោះបាទលើកនេះហ្វាហ្វៃក្រលៀសខ្លួនតន់ទប់ស្ដំឡើងរួចជួយខ្លួនតែម្ដងជួយសងបាំងជាប់ឡើងស្រាលឥឡូវរេដេផ្លាសេវៃលូតត់ក្រុមទប់ក្រុមសងវិញពីហ្វាហ្វៃទប់ឆ្វេងថៃមួយទៀតបាត់ស្ដំបិញណាយធុនស៊ីហុងប្រងប្រៀបចំទប់ទល់ជ្រួចជាស្រេចតែម្ដងឥឡូវទាត់ត្រេះក្រោមពីជើងហាក់សងចាប់ជើងឡើងឲ្យចេញទៅវិញហាក់ឲ្យទៀតនេះស៊ីហុងបកកាយធាក់ស៊ីហុងពូកែប្រើជើងបាទបោះបាត់គួរជុកគួរចាក់មួយណែរ៉ាអាប៊ីដឹកនាំការប្រកួតគឺអន្តរជាតិទី2ទី2បាទដូចបានជម្រាបជូនឲ្យការប្រកួតគុនខ្មែរនៅក្នុងសង្វៀនខារបៅចៃក្រុមឲ្យពីទូគឺ5រួម5 charges under ringside បាទចាំមើលការប្រកួតនេះតទៀតទី2បាទចាំគូមិត្តភាពរបស់យើងនេះធាក់ចន្ទុលរៀមមួយសិនមួយទៀតហនុមានតំលុភ្នំឆ្វេងបាទធុនស៊ីហុងបាទទួតរបស់បាទហ្វាហ្វៃធាក់ជើងមួយទៀតរបស់ថៃខាងឆ្វេងទាត់ជើងស្ដាំកັບគុលរបស់ស៊ីហុងគុលរបស់ស៊ីហុងមួយជើងទៀតមួយជើងឆ្វេងរបស់ស៊ីហុងបាទថៃកັບគុលស្ដាំមួយដែរមួយជើងឆ្វេងរបស់ថៃបាទហ្វាហ្វៃក៏លូកជើងមួយទៀតស៊ីហុងឆ្វេងធាក់នេះហនុមានតំលុភ្នំខាងលើធាក់សងវិញដែរមួយដៃឆ្វេងឆ្ពង់ស៊ីហុងមួយជើងឆ្វេងរបស់ថៃបាទហ្វាហ្វៃបកគោខៀវអ្នកនគររាជសីមាអះតគ្នា
គុំមួយជើងឆ្វេងរបស់ថៃស៊ីហុងក៏គុំជួនឆ្វេងលោកដៃអូយបាត់តម្រៃថ្វាយផ្កាអត់ត្រូវត្រាក់ជើងឆ្វេងមួយត្រាលស្រាលក៏ទៅឆ្វេងលោកចលោទៀតទាត់ជើងស្ដាំរបស់ទុនស៊ីហុងណែជើងក្រោមឆ្វេងរបស់ស៊ីហុងក៏ដាប់ដៃមួយទៀតបាត់ថៃក៏ទាត់សងឲ្យជើងឆ្វេងរបស់ថៃស៊ីហុងចាប់ជើងកាប់គុលខាងក្រោមបាត់ស៊ីហុងទុនស៊ីហុងបាត់លោកដៃទាត់ជើងស្ដាំរបស់ថៃហ្វាហ្វៃមកជើងឆ្វេងរបស់ថៃទៀតបាទមួយជើងឆ្វេងថៃបាទស៊ីហុងធាក់ស្ដាប់មកជើងទៀតបាទលោកដៃឆ្វេងប៉ះចតុលគ្នាសិនមួយដៃឆ្វេងរបស់ទុនស៊ីហុងទាត់ជើងឆ្វេងរបស់ថៃបាទក៏គុំគ្រាគុំគ្រាអត់ទេបាទអត់អីបាទលោកដៃឆ្វេងទុនស៊ីហុងធាក់ជើងស្ដាប់របស់ទុនស៊ីហុងបាទទុនស៊ីហុងបកកែណាចន្ទុលរាមាហនុមានទម្លុះភ្នំបាទចុងជើងខាងក្រោមខាងលើបានមកព្រាបមួយដៃស្ដាំបាទឆ្វេងស្ដាប់របស់ទុនស៊ីហុងបាទថៃក៏ដាល់ហើយថយមួយដៃស្ដាំមួយដៃឆ្វេងទុនស៊ីហុងទៀតមួយជើងឆ្វេងរបស់ថៃបាទមួយជើងរបស់ស៊ីហុងធាក់ជើងឆ្វេងម្ដងមួយដៃឆ្វេងរបស់ទុនស៊ីហុងទុនស៊ីហុងបាទបាទខាវឆ្វេងទាត់ជើងឆ្វេងរបស់ថៃអត់ត្រូវជគងស្ដាប់ទុនស៊ីហុងបាទមួយជើងឆ្វេងរបស់ស៊ីហុងទៀតមួយជើងស្ដាប់របស់ថៃខាងក្រោមមួយក្តាប់ដៃថៃបាទវ៉ាហ្វៃមួយដៃឆ្វេងស៊ីហុងបាទស៊ីហុងក៏គុំទាត់ជើងឆ្វេងមួយដៃឆ្វេងលូករបស់បាទទុនស៊ីហុងបាទជគងឆ្វេងទុនស៊ីហុងឆ្ងាយទៅជគងវែងធាក់ជើងនេះបាទចុងជើងហនុមានទម្លុះភ្នំមកគេម៉ែអែមបាទបកកែណាស់ស៊ីហុងធាក់ឆ្វេងមួយទៀតបាទធាក់ឆ្វេងមួយទៀតលូកដៃឆ្វេងលូកដៃឆ្វេងមួយដៃស្ដាំវាយលើបាទខាវពីលើចុះក្រោមធាក់ជើងឆ្វេងទាត់ជើងឆ្វេងរបស់ថៃមួយដៃស្ដាំរបស់ថៃបាទវ៉ាហ្វៃស៊ីហុងទាត់ជើងឆ្វេងបាទជាយាមកັບគុលឆ្វេងមួយទៀតរបស់ស៊ីហុងមួយដៃស្ដាំរបស់ថៃបាទខាវស្ដាប់ទីហុងទាត់ជើងក្រោមស្ដាំណែមួយទៅមួយមកធាក់ជើងឆ្វេងចាប់អត់ជាប់លំអត់ហើយស៊ីហុងស៊ីហុងដើរចូលជង្គង់ឆ្វេងទៅជាមួយទៀតគ្រាបាទលំអត់ផ្លេបាទទឹកទី1ទឹកទី2ចិត្តបញ្ចប់ទៀតហើយបាទលោកឆ្វេងរបស់ថៃចប់ទឹកទី2ចប់ទឹកទី2បាទចប់ទឹកទី2ទស្សនិកជនរួមចាំទស្សនាការប្រកួតទឹកទី3បន្តទៀតសម្រាប់និស្សិតទឹកទី3 Round 3ទឹក3បាទក្នុងការណាត់ប្រកួតចំនួន5ទឹកប្រភេទចំនួន60គីឡូក្រាមបាទស៊ីហុងគឺរះឡើងចំនួនផាន់ខំតៃបាទចំនួនអាយយមកជើងបេះទៅលើមុខទៀតហើយបាទធាក់សងទៅវិញដែរឆ្វេងទៅឆ្វេងមកបេះឆ្វេងថែមទៀតរបស់ស៊ីហុងទុកឆ្វេងថែមមួយទៀតល្អណាស់ដល់ដៃបន្តិចបាទចាប់រឺចាប់រឺតែដៃក៏ស្រាក់គ្នាចេញក្រៅសង្វៀនបែបនេះអាយយកដាល់ទាញមកវិញចាប់ដើមដាល់ចូលបាទចាប់ដើមដាល់ចូលហើយហ្វៃហ្វាដូអេរីយ៉ាបាត់ហ្វៃហើយដូអេរីយ៉ាបាត់ចូលចាប់ចាប់ហើយជុកគូហ្វៃហ្វាជុកគូស៊ីហុងជុកគូហ្វៃហ្វាកាយគោះរបស់ស៊ីហុងនេះកាយនេះអត់បានទេណាបាទតាគោះត្រូវរឿងនឹងដកខ្លួនមកគឺដួលក្រឹបតែម្ដងបាទរបៀបនៃការប្រើអាវុធរបស់ទុនស៊ីហុងគឺមានច្រើនកំ pl េណាបាទជាឆ្វេងទាត់ស្ដាំបាំងគុំជប់ធាក់ឆ្វេងថែមចូលមកបានល្អបាត់ស្ដាប់បើស្គៀមមួយទៀតរត់ទៅល្អពីទុនស៊ីហុងតែហ្វៃហ្វានេះគឺចាស់មែនបាទខ្ញុំចាស់មែនប៉ះតណានឹងក៏នៅតែតាន់ប៉ះតណានឹងក៏នៅតែតាន់មែនចាំមើលប៉ះចំកន្លែងណាដែលអាចស្រួយជាងនឹងដែរទេបាទស៊ីហុងធាក់ចូលមកទៀតបែកគុំទាត់វិញបែកគុំបាត់សងបាត់ថែមសងវិញដែរហ្វៃហ្វាដល់ចូលគៀគាត់ក្រោមកាត់កែងបំរុងរស់ឆ្វេងពីហ្វៃហ្វាជុះគួងហ្វៃហ្វាតែស៊ីហុងក៏លើកកន្ត្រាក់ដើម្បីបង្អាក់ចលនានេះដែរអូបាទមួយពីរលើក្រោមបោះឆ្កួងថែមពីទុនស៊ីហុង
បោះជួយជួយថៃវិស៊ីហុងជួយម្ដីកែងស្ដោមសោមវ៉ាន់កែងធូរបស់ធុនជីហុងហ្វៃហ្វាហ្វៃប៉ុនកំពុងតែគប់ទាំងត្រង់កំពុងតែប្រមូលស្មារតីកែងស្ដោរលំទៅហើយហ្វៃហ្វារលំទៅហើយមួយកែងបេះពីលើឆ្នាំនេះទោះបីជាមិនរបួសក៏ប៉ុន្តែវាបានធ្វើឲ្យហ្វៃហ្វាបាត់បង់ស្មារតីតែម្ដងបាទណាបាត់មកកែងម៉ាំងស្រុកទៅតែម្ដងមើលពីចំហៀងនេះយោះឆ្វេងបាត់កែងស្ដាំបាទគឺបាត់បំបុកទៅលើដែលឆ្នារបស់ហ្វៃហ្វាអូយល្អណាស់បាទល្អណាស់ម៉ាំងស្រុតម៉ាំងស្រុតថ្ងៃនេះបន្ទុបានស្វ័យប្រវត្តិហើយក៏ផ្ដួលគូប្រកួតបានត្រឹមតែ3ទឹកទៀតបាទអ្នកប្រដាល់ត្រកូលធុនរបស់មជ្ឈមណ្ឌលកីឡាកងយុទ្ធពលកម្ពុជាភូមិកូនសិស្សរបស់លោកគ្រូធុនសុភាអស្ចារ្យបាទត្រកូលធុនម្សិលមកកកក្រហមធុនស៊ីហុងឈ្នះកីឡាករបង្កូខៀវដោយកីឡាករបង្កូខៀវហ្វាន់ហ្វាន់កប៉ាន់លោកអ្នកកណ្ដាលបានឈប់ឲ្យវិគុណក្នុងទឹកទី3អបអរសាទរ